អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកម្ពូលអ្នកសុំទានមែនសុំទានមួយថ្ងៃបានជាង400ដុល្លារបរិភោគអាហារនឹងកេងសុបតែសន្តានការលំដាប់ផ្កាយ5ចាពិតជាមិនធម្មតានោះទេចង់ដឹងថាតើរឿងពឹកស្ដាបែបណាឱ្យលើយើងតាមដានលំអិតទាំងអស់គ្នាពរមីនប្រតិជន មានជាងថតរូបម្នាក់បានលួចថតទស្សនភាពជីវិតដ៏អស្ចារ្យរបស់គ្រូសាស្ត្រសុំទានមួយដែលអាចធ្វើឲ្យអ្នកគ្រប់គ្នានឹកស្មានមិនដល់តាមសេចក្តីរាយការណ៍ពីគេហៈទំពួអាស៊ីវ៉ាន់បានឲ្យដឹងថាគ្រូសាស្ត្រមួយនេះបានធ្វើជាអ្នកសុំទានតាមផ្លូវពីព្រោះពួកគេបានកត់ថាវាជាវិធីមួយក្នុងការរកប្រាក់ចំណូលបានខ្ពស់ បន្តពីនេះតទៅគ្រួសារមួយនេះនៅពេលប្រង្គពួកគេបរិភពសតែហាំបឺហ្គើនៅក្នុងភោជនីយដ្ឋានចំណៃឯពេលថ្ងៃវិញបរិភពសាច់កូននិងผักស្រាជាពិសេសនៅពេលល្ងាចពួកគេបានចូលក្នុងភោជនីយដ្ឋាននិងស្នាក់នៅក្នុងសណ្ឋាគារលំដាប់ផ្កាយ5ថែមទៀតផងមិនត្រឹមតែប៉ុណ្ណោះពួកគេបានដើរចូលទិញអីវ៉ាន់នៅក្នុងហាងទំនើបល្បីល្បីមួយចំនួនថែមទៀត គូបញ្ជាក់ផងដែរថាពួកគេបានធ្វើពុតជាឈឺហើយធ្វើជាដេកនៅលើដីខណៈមានមនុស្សម្នាណះបានលើកដៃសំពះសំលុយពីអ្នកដំណើរអវ័យដែលអស្ចារនោះគឺក្នុងមួយថ្ងៃមួយថ្ងៃពួកគេអាចរកចំណូលពីការសុំទាននេះចន្លោះពី412ដុល្លារទៅ488ដុល្លារផងដែរចាมันធម្មតានោះទេនេះបានចំហៅថាកម្ពុជាអ្នកសុំទានមែន គ្រូសា1បានប្រកបមុខរបរធ្វើជាអ្នកសុំទានដល់មួយថ្ងៃរកលុយបានជាង400ដុល្លារអៃណូជួលហាងសុទ្ធតែម៉ាក់ប្រែនល្បីល្បីថែមទានញ៉ាំអាហារថ្លៃថ្លៃថែមទាំងដឹកនៅសន្តាគែលំដាប់កាយ5ថែមទានខ្លាំងជាងអ្នកដែលអោយអ្នកសុំទានទីនចាតើប្រិមឹកយល់យ៉ាងណាដែរសុំជួលបញ្ចេញមតិម្នាក់មួយ ជាអរគុណណាស់បងប្អូនទាំងអស់គ្នាតេកតងនឹងព័ត៌មាននេះដែរក៏សូមបិញចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា